សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily មន្ត្រីរបបក្រុងភ្នំពេញអះអាងថាប្រធានគណៈបក្សសង្គ្រោះជាតិមានសិទ្ធិក្នុងការទទួលបានការការពារសវត្ថិភាពផ្ទាល់ខ្លួនសារព័ត៌មានក្នុងស្រុកបានដកស្រង់សម្ដីលោកផៃស៊ីផានចុះផ្សាយថាលោកកឹមសុខាមានសិទ្ធិទទួលបានកិច្ចការពារសន្តិសុខក្រសួងមហាផ្ទៃកាលពីសប្តាហ៍កន្លងទៅនេះបានបង្កើតគណៈបញ្ជាការមួយដែលដឹកនាំដោយលោកសថេតជាស្នងការនគរបាលរាជធានីភ្នំពេញព្រមទាំងអធិការខណ្ឌទាំង12ក្នុងទីក្រុងភ្នំពេញសរុបជាង566នាក់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងធ្លាប់អះអាងថាគណៈបញ្ជាការនេះធានាការទប់ស្កាត់រាល់សកម្មភាពទាំងឡាយណាដែលចាត់ទុកថាជាអំពើភេរវកម្មអក្រិតកម្មនិងចលនាសង្គមដែលប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សាធារណៈលោកបន្តថាស្ថាប័នមួយនេះនឹងតាមដានត្រួតពិនិត្យអង្គការសង្គមស៊ីវិលសមាគមសហជីពជនបរទេសនិងអតីតក្រុមមេដឹកនាំគណៈបក្សសង្គ្រោះជាតិនិងសមាជិករបស់បក្សនេះចំនួន118រូបដែលពាក់ព័ន្ធក្រុមអ្នកឃ្លាំមើលនិយាយថាវិធានការរបស់អាជ្ញាធរដូចនេះគឺជាការគំរាមកំហែងដល់សិទ្ធិសេរីភាពរបស់ពលរដ្ឋនិងជារឿងមិនត្រឹមត្រូវហើយអាចនាំឲ្យមានការភ័យខ្លាចដល់ប្រជាពលរដ្ឋទៅវិញទេ